ចៃនេះអើម៉ែម៉ាចាតាមតាមទៅគឺខ្ញុំម៉ាចាតាមតាមរហូតថ្ងៃហើយអូយមួយថ្ងៃមួយថ្ងៃតុបតែតណៃតែតួតែណណតុបស្នៀតផងណណកងដៃក៏បើខ្សែក៏ក៏មេធ្វើអីទៅក្រៅពីតុបតែបកាយនឹងក្រាប់ទូលព្រះរាជបុត្រចន្ទចោតសូមចូលគាល់មិនអីទេណាអង្គម្ចាស់ខ្សត្រថ្លែងសម្ដេចព្រះវររាជមេតាទូបង្គំសូមក្រាបថ្វាយបង្គំក្រាបទូលព្រះមេតាទូព្រះបង្គំជាខ្ញុំឡើងបងបង្គំកលព្រះមេតាដើម្បីសួរអំពីបរិយាសុខភាពតើព្រះមេតាបានសេចក្តីសុខឬទុក្ខយ៉ាងណារីឯជំងឺអាពាធមានមកចាក់ដោតនិងមកបៀតបៀនដល់ទ្រង់ដែរឬទេក្រាបទូលសុខភាពរបស់មេតាមិនថ្មីទេកុំព្រួយបន្តីពីមេតាធ្វើអ្វីចាស់ថ្ងៃនេះនាំអគ្គមហេសីព្រមទាំងបត្រាបត្រីទាំងពីរព្រះអង្គមានការអីចាំបាច់ទេបត្រាទូបង្គំអត់មានកិច្ចការអ្វីចាំបាច់ទេគ្រាន់តែមកមើលអំពីសុខភាពព្រះមេតាតើមានសេចក្តីសុខឬទុក្ខយ៉ាងណាតែប៉ុណ្ណោះបើសិនជាព្រះមេតាមានបរិយាសុខភាពល្អមមួនធ្វើឲ្យទូព្រះបង្គំជិតខ្ញុំមានការសុខាយនៅក្នុងហឫទ័យណាប្រសាណាមេតាមិនໄວទេនាំគ្នាមករកកន្លែងគួរសមទៅណាបត់ណាសូមអរព្រះគុណព្រះមេតាមកកងក្បែរមេតាមកគុណអត់ឆ្លើយព្រះមេតាយ៉ាងម៉េចទៅហើយបត្រីបត្រារបស់បត់នោះគេមិនបានធ្វើទុកទោសម្នាក់ឯងបត្រាទេអូបត់របស់បេតាអូគឺបត់ទាំងពីររបស់ទូប្រកបង្គំជិតខ្ញុំអូឆ្លើយមែនបត្រាអើយលោកបេតុងលោកមេតោព្រះអង្គម្ចាស់ទូព្រះបង្គំសូមក្រាបថ្វាយបង្គំក្រាបទូលលោកមេតោមានរឿងអ្វីអូពុទ្ធោហេតុអ្វីបានជាលោកមេតោមានឈាមច្រើនយ៉ាងនេះទូព្រះបង្គំបានធ្វើសឹកសង្គ្រាមជាមួយប្រជាក្រុងមាឥឡូវនេះទូព្រះបង្គំចាញ់ទ្វីបដៃគេហើយទូព្រះបង្គំត្រូវរមួសធ្ងន់ណាស់ព្រះអង្គពុទ្ធោចុះហេតុអ្វីបានជាលោកមេតោមនំកងតបទៅឲ្យច្រើនឥឡូវនេះលោកមេតបរបួសធ្ងន់ណាស់បើអញ្ចឹងសេនាឆាប់យកមេតបទៅព្យាបាលទៅមិនបាច់ទេព្រះអង្គទូព្រះបង្គំឈាមហូរច្រើនណាស់ឥឡូវនេះទូព្រះបង្គំសំពឹងព្រះអង្គរឿងមួយតើព្រះអង្គយល់ព្រមនឹងទូព្រ
្រាបបង្គំទេក្រាបទូលលោកមេតបតាមានរឿងអ្វីដែលលោកចង់សនំពោសូមលោកមានប្រសាសន៍មកចុះពេលនេះកូនរបស់ទូលព្រាបបង្គំព្រមទាំងប្រពន្ធរបស់ទូលព្រាបបង្គំនាងបាត់ទៅណារកមិនឃើញទេសូមព្រះអង្គសូមព្រះអង្គតាមរកប្រពន្ធនិងកូនរបស់ទូលព្រាបបង្គំជួយមើលថែរក្សាប្រពន្ធរបស់ទូលព្រាបបង្គំជាខ្ញុំផងពុទ្ធោលោកមេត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 ស្លាប់ហើយអូលោកមេតដោយសារតែលោកមានឆន្ទៈមោះមុតចេញទៅដើម្បីការពារទឹកដីបរិណកោប៉ុន្តែមនុស្សស្មានថាលោកមេតត្រូវបរាជ័យបាយជាលោកមេតត្រូវមកសង្ស្រ័យដោយសារតែប្រជាប្រមីលោកកៅលោកមេតលោកមេតខ្ញុំអាណិតលោកណាអាសូដល់លេលោកណាស់អើយមិនលេគួយកំក្រាស់ណែតាមកពេប្រលើកសាកសពនេះយកទៅតម្កល់ទុកដើម្បីធ្វើបន់តាមប្រពៃណី
ាងស្រីស្នំទាំងអស់គ្នាជួយយកសាសពជីវិតហើយបើកណាគាត់មិនចេញតតាំងទៅក្រៀមដូចជារិទ្ធបញ្ជារបស់ទ្រង់ទេព្រះចៅក្រុងមាននោះវានឹងឆ្លៀនពៀនមកដល់មហានគររបស់យើងអត់ទេបៃតងទព្រះមង្គមមិនចង់ឲ្យបៃតងទៅណាឆ្ងាយពីទព្រះមង្គមនោះទេបៃតងមិនមែនហើយព្រះបៃតងព្រះបៃតងកុំយើងទៅអីបៃតងនៅជាមួយនឹងបាត់នឹងហើយមិនបានត្រាប់បៃពីព្រះបៃតងទេបៃតងកុំទៅអីណាក្រទូចាំធីតាចាំកុមារបុត្រក្រាបទូលបុត្រនៅក្វែងមកនៅក្មេងមិនបានគិតអ្វីរាក់ជ្រៅឡើយនេះក្រុងមារចង់បានទឹកដីបរិនគរចង់ទោះសមរតសង្គ្រាមបង្ហូរឈាមពាសពេញនឹងនាមហានគររបស់យើងបើកណាបិដាមិនចេញទៅធ្វើសឹកសង្គ្រាមជាមួយនឹងប្រជាក្រុងមារទេវានឹងវាលុកមកដល់មហានគរពេលនោះប្រជានរាជនឹងបាត់បង់ជីវិតជាច្រើនហើយយើងនឹងអាចខាត់បងនៅប្រជាជននៅមហានគររបស់យើងណាព្រះស្វាមីខ្ញុំម្ចាស់ក៏មិនចង់អត់ព្រះអង្គយើងចាក់ចេញតើណាឆ្ងាយពីខ្ញុំម្ចាស់នឹងបុត្រតែធ្វើទៅព្រោះខ្ញុំម្ចាស់នឹងបុត្រមិនតែតែពីព្រះអង្គទេខ្ញុំម្ចាស់កត់តអាយឡូមែនតោះទេពេលតើជំនួសតើណាក្រាបតោហើយបៃតងព្រោះថានៅក្នុងបរមរាជវាំងរបស់យើងមានមេតបជាច្រើនដែលខ្លាំងពូកែបៃតងសូមបៃតងសូមអនុញ្ញាតអំពីព្រះឯកការទៅក្រាបទូលមិនបានទេបុតមិនបានទេបុតបើសិនជាបៃតងបញ្ជាឲ្យមេតបទី2ធ្វើដំណើរទៅប្រៀបដូចជាយកគាត់ឲ្យស្លាប់អញ្ចឹងពីព្រោះថាលោកមេតបសភានរិទ្ធដែលជាមេតបទី1គាត់មានស្នាដៃដ៏ខ្លាំងពូកែប៉ុណ្ណេះនៅតែមិនឈ្នះក្រុងមារលោកមេតបទី2អត់មានសមត្ថភាពស្មើនឹងលោកមេតបទី1នោះឡើយក៏ប៉ុន្តែទូប្រមង្គមមិនចង់ត្រឹមឆ្ងាយអំពីបេដាទេបេដាដឹងឲ្យថាតាំងអំពីតូចរហូតដល់ធំទូប្រមង្គមមិនដែលឃ្លាតអំពីត្រង់មួយជំនាញណាឡើយតែបើសិនជាបៃតងទៅឆ្ងាយអំពីទូប្រាប់បង្គំទូប្រាប់បង្គំមិនចង់ឲ្យបៃតងទៅទេណាបៃតងណាបៃតងឲ្យព្រះស្វាមីទូប្រាប់បង្គំសមងវោបៃតងណាមិនបៃតងបៃតងត្រូវតែចេញទៅធ្វើសឹកសង្គ្រាមពេលនេះហើយព្រះឯកការអត់ទេទូប្រាប់បង្គំសមងវោបៃតងទៅចាំខ្ញុំមិនចាំបងតើឯងណាក្រាបទូព្រះស្វាមីសូមអង្វរ
សូមអង្វរអង្វរដល់បីណាសូមត្រង់អើយកំរណាសូមត្រង់មេត្តាកុំឃ្លាតនេះឆ្ងាយអីកុមារបបផាភួងឥឡូវនេះពេលវេលាត្រូវកម្រិតខិតឲ្យបងធ្វើដំណើរចេញទៅកាន់សមរភូមិហើយបើកាលណាបិតាព្រមទទួលការអង្វរអំពីបុត្រទាំងទ្វេយើងនឹងក្លាយទៅជាមនុស្សពិរៈបរាជ័យទាំងអស់គ្នាជាមិនខានដូច្នេះចូលបុត្រថែរសាព្រះមេតានៅមើលការខុសត្រូវព្រះអាយកាត្រង់មានវ័យកាន់តែចាស់ហើយបិតាធ្លាប់សិក្សារៀនសូត្រជាមួយនឹងលោកគ្រូលោកតាអិសីបិតាច្បាស់ជាទទួលជ័យជំនះជាមិនខានណាបុត្រមិនខុសទេអង្គម្ចាស់ចៅទាំងពីរព្រះអង្គក្រាបទូលគង់ក្នុងជាមួយព្រះឯកការនៅក្នុងបណ្ដុំរាជវាំងទៅហើយប្រាប់ទាំងបផាភួងបុត្រសំឡាញ់មេដាគណៈសិស្សកុំប្រយ័ត្នប្រតិពីបុត្រនឹងអគ្គមហេសីធ្វើអ្វីមេដាស់នឹងថែរក្សាពួកគេមិនឲ្យពួកគេមានរឿងអ្វីកើតឡើងនោះទេបុត្រចង់មុននឹងបុត្រទៅមេដាស់សុំផ្ដាំថាចូលទៅក្នុងដំណាក់របស់មេដាស់ទៅហើយយកដើរអញ្ញាសត្វដែលតំកល់ទុកនៅទីនោះយកទៅធ្វើសាក់ចុះបើអ្នកណាម្នាក់ហ៊ានតែប្រឆាំងសម្លាប់មុនចាំជំនុំជម្រះក្តីជាក្រោយស្ដាប់បានទេកូនធ្វើយ៉ាងអីសូមទទួលតាមបរិជ្ជអង្ការក្រាបទូលតែចាស់ណាបាត់ណាបានចឹងទូលព្រះស្វាមីអង្គនេះសិនហើយមេដាបីដាហើយស្អីអូនប្រពោខ្ញុំបាត់ណាក្រាបទូលចាស់មេដាព្រះម៉ែក្រាបបីណាត្រូវតែតាំងចិត្តតស៊ូមិនត្រូវសម្រក់ទឹកភ្នែកជាមួយនឹងការធ្វើសឹកសង្គ្រាមនឹងប្រឆោឈ្មោះប្រឆោមុខជាមួយនឹងសត្រូវនោះទេត្រូវតែញញឹមផ្ដល់កម្លាំងចិត្តដល់បៃតាត្រូវតែធ្វើឲ្យបៃតាឈានទៅរកការទទួលជ័យជំនះបានណាបុត្រក្រាបទូលបៃតាបើសិនជាបៃតាត្រង់យាងទៅនោះបៃតាទូប្រមង្គមកុំមានណាគាត់ត្រង់ទៀតដែរតែទូប្រមង្គមសូមជូនពរជូនជ័យស្រីសុស្រីដល់បៃតាជោគជ័យជំនះនៅបច្ច័យក្រុងមីឲ្យបានណាក្រាបទូលសាធុសាធុបុត្របៃតាបាត់ខាទេមេដាស់ក៏សូមថ្វាយបច្ច័យសូមផ្ដំដល់រករយៈអ្នកតាព្រៃភ្នំទាំងឡាយ
ុំទុំបង្គំលាសិនហើយមេដាតែចាំថាបាត់ណាសេចក្ដីព្រះស្វាមីតែចាំបេដាខត់ត្រឡប់មកវិញយ៉ាងត្រឹមទៅបេដាបាត់មេដាបាត់បេដាកុំសោយសឹកសាព្រះមេដាឯងទៅធ្វើសឹកសឹកគ្រាមចាំអត់ឆ្លៀសព្រះចៅក្រុមមេចាំបើត្រឡប់មកជួបខ្ញុំមិនដឹងថាបាត់ទៅធ្វើយ៉ាងម៉េចទៅហើយមីកំពុងថោកទៀតព្រះមេដាទៀតទៀតមិនដាច់ទៀតកូនព្រះឯងចាំយ៉ាងក្រាត់តែឃើញមកអ្នកឯងនេះព្រះមេដាព្រះមេដាបងកុំអមមានបំណងបែបនេះនោះទេក្រាបទូលគ្មានបំណងទេចឹងហ៎ព្រះស្វាព្រះមេដាសងកន្តែមិនចង់ឲ្យបុត្រារបស់យើងតែធ្វើសឹកទេចង់ឲ្យបេតារបស់ពួកឯងនៅថ្នាក់ធំទៅកងពួកឯងដោយមិនបានធ្វើអ្វីអញ្ចឹងហ៎អត់ទេអត់ទេព្រះមេដាចាំសុំព្រះមេដាប្រជាការខ្ញុំសូមមកមើលសារបត្រារបស់នាងឲ្យបានស្រួលផងមកយ៉ាងនេះទីនេះគឺជាបរមរាជវាំងមិនមែនវាលណែរត់លេងតាមតែអំពើចិត្តនោះទេនាងក៏បានចិត្តទុកត្រារបស់យើងសពប្រតិធ្វើអ្វីបានតាមតែអំពើចិត្តនោះព្រះមេដាព្រះមេដាថ្ងៃនេះយើងគ្រប់តែប្រមានពួកឯងតែប៉ុណ្ណោះថ្ងៃក្រោយបើពួកឯងហ៊ានតែធ្វើដូចនេះទៀតកុំថាយើងជាមេដានេះមិនលើកលែងឲ្យសោះឆាប់ចេញពីមុខពីមាត់យើងទៅកុំបបាក់ចិត្តក្រោកឡើងប្រមេដាចាំបង្គំលាឲ្យប្រឯកាគាត់មិនចេះលាឲ្យមនុស្សស្មានថាប្រចាំក្រុងមាវាអាងថាជាស្រាច់ធំសំនៅបរិវារច្រើនបែជាហ៊ានខ្លាមធំចូលមកដល់នេះទឹកដីបរិនគររបស់យើងគួរចដៅចិត្តណាស់ចិត្តពោះមេកាញ់ជ្រលលើយាឃើញគេចូលឡាច្រែកញ៉ាមកវិញចិត្តលេពុះកាញ់ជ្រលលេ
ូលជ្រែកណាយកលកោជាបងឯងយេយ៉ាណាត់ណាមកទឹកណាដៃយេយ៉ាធៀងសំឡាប់ពេលមេតបយេយ៉ាណែលមានឈ្មោះល្បាញល្បីយេយ៉ាអើយគាត់ខ្សឹមខ្សៃយេយ៉ាយើងតែក្រៅចិត្តណែបីជាមានរដ្ឋីអំណាចចេះស្ដារខ្លាំងយ៉ាងណាព្រះចៅក្រុងមាពូចក្រុងអាសូរ៉ាយើងមិនអាចឲ្យឯងធ្វើតាមតែអំពើចិត្តបានទេបើអញ្ចឹងប្រញាប់ធ្វើដំណឹងឲ្យតាន់ពេលវេលាផងចាប់ទុំកុំផងអូលោកសេនាសេវាកណាឆ្លៃពិសេសថ្ងៃនេះលោកពុតជាមានឆន្ទៈមោះមុតនៅក្នុងសឹកសង្គ្រាមណាទៅធ្វើសង្គ្រាមនៅណាបើសឹកសង្គ្រាមនៅសមរភូមិសមរភូមិហូចទៅវាយពីណាគេព្រះអង្គអបានន័យថាលោកសេនាសេវាអត់តន់ដឹងថាប្រកួតជាមួយនរណាទេហ៎ណាថ្លៃពិសេសជាមួយនឹងយក្សណាហឺហឹមហើយម៉េចទូមគុំម្ដាយទូមគុំឈឺព្រះអង្គឈឺឈឺនៅម្ដងសុខភាពហ៎ចិត្តឆ្លងតលែហើយអំបាញ់មិញលោកបាននិយាយប្រាប់ខ្ញុំថាទាំងទឹកមុខមើងម៉ាត់អង្អាចក្លាហានថាទៅធ្វើសឹកសង្គ្រាមចុះឥឡូវហេតុអ្វីបានជាមុខក្រៀមតក់ស្លុតរន្ធត់គ្រាន់តែឮឈ្មោះថាយក្សប៉ុណ្ណោះឥឡូវម្ដាយយកចិត្តឆ្លងតលែឥឡូវហ្នឹងឪក្រុនឈាមទៀតឪក្រុនឈាមទៀតបើអញ្ចឹងបងមិនអាចធ្វើជាសេនាបានទេខំដាក់អីវ៉ាន់មកស្មាធ្វើបាបពីណាទៅវាយយ៉ាណាហ៊ានវាធំយកងាប់អើយហុយស្អីគេនៅចង្កេះហ្នឹងណាថ្លៃពិសេសកបិតការពារខ្លួនហុយក្រន់តែកំបិតក៏ច្រើនម្លេះអ្នកលេងកំបិតហោះអូបានន័យថាបងឯងចេះប្រើកំបិតហោះផងហ៎ណាថ្លៃពិសេសប៉ិនត្រូវទៅទូមកុំមកដឹងទេល្អណាស់បើតាមដែលខ្ញុំឃើញអាវុធរបស់លោកនោះណាថ្លៃផ្សេងគឺមានដល់តែ3ខាងឆ្វេងខាងស្ដាំខាងមុខគឺវាមិនខុសអំពីមនុស្សប្រុសយើងទេអោយកឲ្យលបយកចាក់ចំព្រះអង្គអើយបើអញ្ចឹងខ្ញុំនឹងអើយចាំទូគុំហឹងអូលោកសេនាមកមួយទៀតហើយហ៎ឯងមកធ្វើអីឯងមករងងាប់អីអាបកាច់ងាប់អីគេពិតជាល្អណាស់ណាតែអាវុធរបស់សេនាស្ទាំងណាតែគឺជាពូថៅពិឃាតពីថាពូថៅពិឃាតអូយពូថៅពិឃាតហ្នឹងទៅខាងណាគេបងពូថៅនេះសម្រាប់ទៅធ្វើសឹកសង្គ្រាមជាមួយនឹងយក្សអូយើងនាំគ្នាទៅអ៊ុយក្រែនហ៎អ៊ុយក្រែនស្អីហើយយក្សយើងមិនអាចធ្វើដំណើរទៅទីនោះបានទេអ៊ីមិនបានទៅមិនបានឥឡូវយើងទៅធ្វើអីយើងទៅរើសគ្រាប់នៅអ៊ុយក្រែនហ្នឹងនោះជារឿងរបស់គេណាតែដូច្នេះយើងត្រូវតែការពារទីទឹកដីបរិនគររបស់យើងតែប៉ុណ្ណោះណាតែចាប់ពីពេលនេះតទៅណាថ្លៃពិសេសខ្ញុំនឹងដាក់ស្រហាសនាមលោកថាជាកំពូលអ្នកលេងកំបិតពិឃាតកំបិតពិឃាតតាចំណែកឯបងខាងនេះវិញណាតែខ្ញុំនឹងតាំងសហសនាមថាពូថៅពិឃាតធឿនធីរាអើយស្ទាំងម៉ែ
ែនទេបើថៅពីឃាតនេះស្ទៀងពុតជាល្អណាស់ណាថ្លៃពិសេសបើអញ្ចឹងលោកគេវត្តពិឃាតណាថ្លៃពិសេសនឹងបើថៅពិឃាតណាឡៃតែឆាប់ធ្វើដំណើរទៅកាន់សមរភូមិទៅខាងណាទៅខាងមុខទៅទៅខាងមុខអ្ហ៎ទៅណាថ្លៃបងកាច់ជាងអើយបងខាញ់មុតហើយចាញ់ចូលយើងស្មានហើយពួនដូចអណ្ដើកនៅក្នុងស្នូកគេតើព្រះចៅក្រុងមាសយើងមិនបានពួនដូចជាអណ្ដើកនៅក្នុងស្នូកនោះទេគឺយើងកំពុងតែពួនដើម្បីសងំអោនដាក់គ្រាប់តែប៉ុណ្ណោះឯងហើយនឹងយើងមិនដែលមានគំនុំនឹងគ្នាចុះហេតុអ្វីបានជាឯងហ៊ានចង់បានទឹកដីបរិយនគររបស់យើងតើឯងប្រាថ្នាដើម្បីអ្វីទៅក្របនគរទាំង120តើឯងតើធ្វើជាចំណុះនគររបស់យើងតើនគររបស់ឯងមើលតើមិនព្រមតើឥឡូវនេះយើងចង់បានមកធ្វើជាចំណុះរបស់យើងថែមទៀតព្រះចៅក្រុងមាសអានេះរដ្ឋីអាយៈកំណត់ឯងបានសម្លាប់មេតបដល់ឆ្នាំរបស់យើងថ្ងៃនេះយើងមិនលើកលែងទោសឯងនោះទេឯងក៏ដូចជាមេតបសុភ័ណ្ឌរត់ដែរបានជួបមេមកឯងដូចគ្នាប្រាថ្នាអញនឹងឯប្រហាងឯងឯងសង្ស័យឯងបានជួបមេមកឯងឯងដូចក្រៃប្រាថ្នាឯងអញនឹងឯប្រហាងឯងឯងសង្ស័យមកទុកឯងនាំតែឯងនាំកើតពុកភ័យឯងឆ្លាប់ឲ្យហើយទៅវៃឯងនៅក្នុងអើយពេលនេះឯងអូចិត្តជុំយើងសូមប្រាប់ឯងទៅចោះថាក្បាលយើងទល់មេជើងយើងទល់ដីគ្រប់គ្រងនគរទាំង120រដ្ឋីរបស់យើងស្មើនឹងព្រះអាទិទេពយើងចង់ហែកបដូរមេឃយកមកធឿនលក់ក្បាលទៅវិញចំណាប់អើព្រះចៅក្រុងមាសភាពអំណួតអួតក្អេងក្អាងរបស់ឯងនិងមហិច្ឆតារបស់ឯងទោះបីជាឯងខ្ពស់ដូចជាភ្នំតែគង់ទាបជាងស្មៅគេថាស្រមោចតូចតាចអាចចាញ់សត្វដំរីបានបើអញ្ចឹងលោកក៏មិនខៀនមិនដាថ្លៃពិសេសនឹងលោកពូថៅវិខៀនក្រាក់ក្រុមឆែបអានេះលោកឆាប់កាន់ចាត់មហាក្រុងមាសឲ្យវាវិញអន្តរាយភ្នាមទៅចំណាថ្លៃពិសេសຕົកចិត្តលើទូមកុំយោអើមេតបណៃនៅយាមកុំផៃវាំង
ត្រៃយកមកទប់ទល់ជាមួយនឹងយើង